សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំទៀតហើយថ្ងៃនេះខ្ញុំលើកយកភាសាអង់គ្លេស41ប្រយោគដើម្បីមកចែករំលែកជាមួយអ្នកទាំងអស់គ្នាហើយប្រយោគទាំងអស់នេះគឺប្រយោគដែលសំខាន់សម្រាប់យើងប្រើការសន្ទនានិងការប្រើទូទៅប្រចាំថ្ងៃតោះកុំឲ្យខាត់ពេលយូរយើងចូលមើលប្រយោគយើងទាំងអស់គ្នា Hi, I am Maradi. What's your name? សួស្តីខ្ញុំឈ្មោះ Maradi តើអ្នកឈ្មោះអ្វីNice to meet you. រីករាយដែលបានជួបអ្នក Where are you from? តើអ្នកមកពីប្រទេសណា What do you do? តើអ្នកធ្វើការអ្វី What do you like to do in your free time? តើអ្នកចូលចិត្តធ្វើអ្វីនៅពេលទំនេរ What is your phone number? តើលេខទូរស័ព្ទរបស់អ្នកលេខប៉ុន្មាន Do you have Facebook? តើអ្នកមាន Facebook ទេ Thank you so much. អរគុណខ្លាំងណាស់ I really appreciate. ខ្ញុំពិតជាកោតសរសើរ Excuse me. សូមអភ័យទោសឬក៏យើងអាចនិយាយបានថាសូមអធ្យាស្រ័យ I am sorry. ខ្ញុំសុំទោស What do you think? តើអ្នកគិតយ៉ាងណាឬក៏យើងអាចនិយាយមួយទៀតថាតើអ្នកយល់យ៉ាងណា What is that sound? តើនោះជាសំឡេងអ្វី That sound great. នោះគឺល្អណាស់ Oh, never mind. អូមិនអីទេ I am learning English. ខ្ញុំកំពុងរៀនភាសាអង់គ្លេស I do not understand. ខ្ញុំមិនយល់ទេ Could you repeat that please? តើអ្នកអាចនិយាយម្ដងទៀតបានទេ Could you please talk slower? តើអ្នកអាចនិយាយយឺតបានទេ Thank you. That's help a lot. អរគុណវាពិតជាជួយបានច្រើនណាស់ What does this word mean? តើពាក្យនេះមានន័យដូចម្ដេច How do you spell that? តើអ្នកប្រកបពាក្យនោះដូចម្ដេច What do you mean? តើអ្នកមានន័យថាយ៉ាងម៉េចឬក៏យើងអាចនិយាយថាតើអ្នកមានន័យអី Can you help me? តើអ្នកអាចជួយខ្ញុំបានទេ I am looking for ខ្ញុំកំពុងស្វែងរកកន្លែងនេះបើសិនជាយើងស្វែងរកអីមួយយើងដាក់ពាក្យនោះនៅខាងមុខទៅ Do you have this shirt in a different color? តើអ្នកមានអាវនេះពណ៌ផ្សេងទេ I do not know my size. ខ្ញុំមិនដឹងទំហំរបស់ខ្ញុំទេទំហំឡើយនេះសំដៅទៅលើសម្លៀកបំពាក់ឬក៏ស្បែកជើងអីចឹងណា I need this in a size M ខ្ញុំត្រូវការទំហំ M Where can I find high heels តើខ្ញុំអាចរកស្បែកជើងកែងនៅកន្លែងណា How much does this cost How much does that cost តើរបស់នេះតម្លៃប៉ុន្មាន I do not need a bag ខ្ញុំមិនត្រូវការកាបូបទេ Can someone help me carry this out តើមានអ្នកណាអាចជួយខ្ញុំយួររបស់នេះទៅក្រៅបានទេ Can I have this deliver តើអាចដឹកជញ្ជូនឲ្យខ្ញុំបានទេ How can I help you មានអ្វីខ្ញុំអាចជួយអ្នកបាន I will be there in a moment
បន្តិចទៀតខ្ញុំនឹងទៅដល់ទីនោះ What time is our meeting តើពួកយើងប្រជុំនៅម៉ោងប៉ុន្មាន Please contact me on Telegram សូមទាក់ទងមកខ្ញុំតាម Telegram Oh really Oh ពិតឬ When is the deadline តើកាលកំណត់នៅពេលណា I know she loved you I understand ខ្ញុំដឹងថានាងស្រឡាញ់អ្នកខ្ញុំយល់ I have a crush on her ខ្ញុំលួចស្រឡាញ់នាង Thank you everyone អរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះពីដើមដល់ចប់ហើយកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗផ្សេងៗទៀតទាន់ចិត្តអរគុណច្រើនជួបគ្នាវីដេអូក្រោយបាយបាយ